ដល់នៅនាងជិតទីមេត្រីព័ត៌មានអន្តរជាតិជិះបន្តតទៅទីនេះគឺពាក់ព័ន្ធទៅនឹងប្រទេសជប៉ុនប្រាធ្លះខ្លាំងនឹងអាកាសសាធិដត្រជាមបានបង្អមុខបាយដឹកជឿននៅទូទាំងប្រទេសជប៉ុននិងបានបណ្ដាលឲ្យមនុស្សម្នាបានស្លាប់ ប្រើថ្្លាក់យ៉ាងខ្លាំងក្របដណ្ដប់ពីពេញផ្ទៃប្រទេសជប៉ុននៅថ្ងៃពុទ្ធសប្ដាហ៍នេះបានបង្ខំឲ្យមានការលុបចោលជើងហោះហើររាប់រយនិងរំខានដល់ការធ្វើដំណើរតាមរថភ្លើងឲ្យបណ្ដាឲ្យមនុស្សចង្អោចណាស់ម្នាក់ស្លាប់នេះបើយងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AEP នៅថ្ងៃពុទ្ធទី25ខែមករាឆ្នាំ2023អាកាសធាតុត្រជាក់ខុសពីធម្មតានិងប្រព័ន្ធសម្ពីតទីបខ្លាំងបាននាំមកនៅប្រើថ្្លាក់និងខ្យល់បក់ខ្លាំងពីពេញប្រទេសជប៉ុនចាប់តាំងពីថ្ងៃអង្គារមកម្ល៉េះប្រើថ្្លាក់ខ្លាំង ខាងសមុទ្រដោយទីក្រុងម៉ានីវ៉ាដែលស្ថិតនៅភៀកខាងលិចប្រទេសជប៉ុនប្រើមានកម្ពស់រហូតដល់ទៅ93សង់ទីម៉ែត្រក្នុងរយៈពេល24ម៉ោងកាត់ត្រឹមម៉ោង8ព្រឹកថ្ងៃពុធសប្តាហ៍នេះមកក្នុងតំបន់ ប្រធានខត្តកាល័យនៃគណៈរដ្ឋមន្ត្រីជប៉ុនលោក Hirokazu Matsuno បានប្រាប់សនសាស្ត្រព័ត៌មានមួយថាមនុស្សម្នាក់បានស្លាប់ដោយសារភ្ជុប្រលហើយមនុស្សស្លាប់២នាក់ទៀតត្រូវបានស្បអែកបែបពាន់នឹងភ្ជុនេះក្ត្រឹមព្រឹកថ្ងៃពុធសប្តាហ៍នេះក្រុមហ៊ុនអាកាសចរណ៍ក្នុងស្រុករូមីនក្រុមហ៊ុន ANA ក្រុមហ៊ុនជប៉ុន Air Line បានលុកចោលជើងហោះហើរជើង300ខណៈដែលសេវារថភ្លើងត្រូវបានផ្អាកឬបញ្ជាពេលនៅ phía ខាងជើងប្រទេសជប៉ុនមនុស្សប្រហែល3000នាក់ត្រូវបានជាប់គាំងនៅស្ថានីយរថភ្លើង ចំណំនួន2នៅឯភៀកខាងលិចនៃទីក្រុងតុចោបន្តពីព្រលនឹងខ ճ លបោកខ្លាំងបានបង្ខំឲ្យសេវាកម្មត្រូវផ្អាកការពីថ្ងៃអង្គារគូបញ្ជាក់ថាអាកាសវិទ្យាត្រជាក្នុងប្រទេសជប៉ុនត្រូវបានគេរំពឹងថានឹងបន្តរហូតដល់ថ្ងៃប្រហស្សបដានេះខ ճ លបោកបោកខ្លាំងដែលភ្ជាប់ទៅនឹងភូចព្រលនេះអាចជាមូលហេតុបណ្ដាឲ្យលេខកប៉ាល់ដឹកតំណែងហុងកុងនៅចន្លោះភៀកខាងលិចប្រទេសជប៉ុននិងកោះជេជូរបស់ប្រទេសកូរ៉េខាងត្បូងនៅព្រឹកថ្ងៃពុធសបដានេះសមាជិកនីវកចំនួន13នាក់ក្នុង បកទៀង22អ្នកដែលត្រូវបានជួយសង្គ្រោះនៅរសៀលថ្ងៃពុធនេះគណៈកាស្វែងរកអ្នកបាត់ខ្លួនកំពុងបន្ត